សូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងសម្រាប់ថ្ងៃច័ន្ទទី13ខែកុម្ភៈឆ្នាំ2017ដែលផ្សាយចេញពីវិទ្យុ VAYO www.vayofm.com លោកហ៊ុនសែនបញ្ជាឲ្យកម្លាំងនគរបាលឃ្លាំមើលលោកកុំសុខកំអរត់អ្នកវិភាគគ្រប់ត្រួតបកភិបជាស្រ្តីខ្លាយជាប្រធានគណៈបកចំនួនលោកសំរង្ស៊ីអាមេរិកជប៉ុនកូរ៉េខាងត្បូងស្នើឲ្យយូអិនបើកកិច្ចចរចាក្រោយគ្រែខាងជើងធ្វើទេមីស៊ីលពេលរូបប្រកាសសារចាប់ខ្លួនអតីតប្រធានាធិបតីព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវត្ថុខ្មែរអន្តរជាតិ ចាប់ប្រិមនស្ដាប់ជាទីគោរពព័ត៌មានជាតិជាដំបូងនេះគឺយើងចាប់អារម្មណ៍ទៅលើលោកហ៊ុនសែនបញ្ជាឲ្យកម្លាំងនគរបាលឃ្លាំមើលលោកកុំសុខកុំអោយរត់លោកហ៊ុនសែនចាប់ផ្ដើមវាប្រហារក្រុមអ្នកវិភាគហើយលោកកុំសុខជាអ្នកវិភាគដែលទើបតែនឹងលេចមុខមាត់មិនទាន់បានប៉ុន្មានផងស្រាប់តែត្រូវរងបណ្ដឹងពីលោកហ៊ុនសែនតាក់ទងទៅនឹងឃាតកម្មលើលោកកែមលីហើយលោកកុំសុខនេះជាមនុស្សទី3ហើយបន្ទាប់ពីលោកសំរង្ស៊
ប្រឹកថ្ងៃទី13កុម្ភៈនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថាមេធាវីរបស់លោកបានដាក់ពាក្យបណ្ដឹងចូលទៅសាលាដំបងរាជធានីភ្នំពេញនៅព្រឹកនេះ លោកក៏បានបញ្ជាឲ្យកម្លាំងនគរបាលតាមដានឃ្លាំមើលលោកកឹមសុខក្រែងរត់ចេញទៅក្រៅប្រទេស លោកហ៊ុនសែនបញ្ជាក់ថាការចោទប្រកាន់គណៈបកប្រជាជនកម្ពុជាថាជាឃាតករសម្លាប់លោកកែមលីគឺជាការចោទប្រកាន់ដ៏ធ្ងន់ធ្ងរមកលើគណៈបកប្រជាជនកម្ពុជារបស់លោកថ្ងៃនេះលេងមួយទៀតប្រហែលជាពេលនេះមេធាវីទៅដល់តុលាការស្អីនេះឯងបច្ចេកទេសមកចោទគណៈប្រជាជនសម្លាប់មនុស្សអត់ទេទាកន្លះលានដុល្លារថ្ងៃនេះអត់ទេខ្ញុំសង្កេតតាំងពីថ្ងៃនេះជុំព្រឹកនេះទៅដល់តុលាការ กรมนายไอ้ไซอ้างแนวิเพียวิเพียปะได้อดเมนตกติให้นกบ้าตามมาชอบไก่โลกรถอันนั้นคือหัวรถมวยใหญ่อันนี้จอดน้องรถเลี้ยสุดไอ้เนาะไม่ไก่ฝาไก่คลั่งน่ะไม่กรถเนี่ยนี่ที่เอามาเชียร์นกบ้าไอ้ตามปีมซะแล้วกรมรถเนี่ยหัวครูนไอ้ใจเชิงคลั่งแต่ชอบปุ๊กถึงปีชนะไม่ได้ไอ้อ๋อลุยประมาณอันนี้กรมท้าอันลุยซ้อมเลยกระนั้นฝ่ามีย้อนสำหรับมนุษย์ชอบไอ้ ក្រៅពីលោកកឹមសុខលោកហ៊ុនសែនក៏បានរំលឹកដល់លោកស្រីថាឡានីដែលបានរងបណ្ដឹងរបស់លោកដូចគ្នានឹងលោកកឹមសុខនេះដែរប៉ុន្តែអ្វីជាការចាប់អារម្មណ៍លោកហ៊ុនសែនហាក់មិនបានថ្លែងដល់លោកសំរងស៊ីដែលត្រូវរងបណ្ដឹងរបស់លោកក្នុងសំណុំរឿងដូចគ្នានេះដែរនោះទេសូមបញ្ជាក់ថាលោកកឹមសុខគឺជាមនុស្សទី3ហើយបន្ទាប់ពីលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដែលទើបនឹងលាលែងពីប្រធានគណៈបកដល់គួរឲ្យភ្ញាក
ដែលត្រូវរងបណ្ដឹងរបស់លោកហ៊ុនសែនតាក់ទងនឹងឃាតកម្មរបស់លោកកែមលីនេះដែរ ប៉ុន្តែចំពោះយុតិធធសម្រាប់ក្រុមគ្រួសារលោកកែមលីរហូតមកដល់ពេលនេះជាង7ខែហើយនៅតែងងឹតសូន្យនៅឡើយដំណើរគ្នានឹងប្រតិកម្មរបស់លោកហ៊ុនសែនលោកកឹមសុខបានបញ្ជាក់បន្ថែមតាមរយៈបណ្ដាញសង្គម Facebook ផ្ទាល់ខ្លួនថាអ្វីដែលលោកធ្វើគឺដើម្បីចូលរួមបំភ្លឺចម្ងល់របស់ប្រជាពលរដ្ឋពីស្ថានភាពនយោបាយនិងស្ថានភាពអយុត្តិធម៌សង្គមនាពេលបច្ចុប្បន្ន លោកបញ្ជាក់ទៀតថាលោកនឹងទទួលខុសត្រូវនៅអ្វីដែលលោកបាននិយាយប្រសិនបើការអត្ថាធិប្បាយរបស់លោកពិតជាមានចំណុចជាប់ទោសតាមច្បាប់យុត្តិធម៌មិនបំភ្លៃមែនប៉ុន្តែលោកក៏ស្នើផងដែរដល់រដ្ឋាភិបាលឲ្យចេះទទួលខុសត្រូវនៅអ្វីដែលជាភារកិច្ចនិងកាតព្វកិច្ចរបស់ខ្លួនចំពោះរាស្ត្រគឺជំរះមន្ទិលសង្ស័យថាអ្នកណាជាឃាតករសម្លាប់លោកកែមលីដោយចាប់ផ្ដើមពីការបង្ហាញនៅអង្គចងចាំ បើបានដោយអ្វីដែលលោកចង់បានលោកអស់ចិត្តហើយទោះត្រូវមានទោសប៉ុណ្ណាក៏ដោយសម្ដីមួយម៉ាត់ចុងក្រោយរបស់លោកកឹមសុខបញ្ជាក់ថាប្រជាពលរដ្ឋដែលថ្លៃថ្នូរចង់រស់នៅក្រោមមេដឹកនាំថ្លៃថ្នូរ
លោកកឹមសុខអ្នកខ្លំមើលបញ្ហាសង្គមនិងនយោបាយប្រជាមានការភ័យខ្លាចចំពោះបណ្ដឹងរបស់លោកហ៊ុនសែនដែលបណ្ដឹងរុករោពាក់ព័ន្ធទៅនឹងអ្វីដែលលោកលើកឡើងនៅក្នុងវេទិកាវិទ្យុអាស៊ីសេរីដល់ចោទប្រកាន់ថាគណៈបកប្រជាជនកម្ពុជាជាអ្នកសម្លាប់លោកកែមលីលោកកឹមសុខបានចេញមកបដិសេធថាលោកមិនបានចោទប្រកាន់លើគណៈបកប្រជាជនថាជាអ្នកសម្លាប់លោកកែមលីនោះទេតែយ៉ាងណាលោកកឹមសុខបានស្វែងរកមេធាវីដើម្បីតទល់ជាមួយលោ
ខ្ញុំចាក់ទោសឲ្យមេធាវីហើយដើម្បីពិនិត្យមើលអំពីផ្លូវច្បាប់ ដែលឡាយវិសាស្ត្រនកម្មច្បាប់គណៈបញ្ញោបាយសម្រាប់បញ្ជូនបន្តទៅគណៈកម្មការនីតិកម្មសភាគណៈកម្មការនីតិកម្មដើម្បីពិនិត្យបន្តមុននឹងឈានបញ្ជូនទៅរដ្ឋសភាជាតិដើម្បីបើកកិច្ចប្រជុំអនុម័តការសម្រេចនេះធ្វើឡើងក្រោយពីគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាបើកកិច្ចប្រជុំពិនិត្យនាប្រធានាធិបតីខែកុម្ភៈនេះពាក់ព័ន្ធទៅនឹងការធ្វើវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបញ្ញោបាយនេះត្រូវបានគណៈបកសង្គ
ប្រជាប្រឆាំងមួយនេះក៏បានទាមទារឲ្យរដ្ឋសភាបើកសិក្ខាសាលាពីគ្រូយោបល់ពីគ្រប់គណៈបញ្ញត្តិយោបាយទាំង45នៅកម្ពុជាដើម្បីចូលរួមផ្ដល់មតិលើការធ្វើវិសោធនកម្មនេះយ៉ាងណាមិញតេតតងទៅនឹងការទាមទារនេះលោកឈៀងវ៉ាន់អ្នកនាំពាក្យរដ្ឋសភាមិនបានឆ្លើយតបនៅឡើយទេ ព័ត៌មានជាតិបន្តនេះគឺអ្នកវិភាគ្រប់គ្រងឲ្យបេក្ខភាពជាស្ត្រីខ្លាចជាប្រធានគណៈបកចំនួនលោកសំរងស៊ីលោកសំរងស៊ីបានលាលែងចេញពីតំណែងជាប្រធាននឹងសមាជិកគណៈបកសង្គ្រោះជាតិការសម្រេចចិត្តនេះលោកសំរងស៊ីបញ្ជាក់ថាដោយសារតែមូលហេតុផ្ទាល់ខ្លួនរបស់លោកនឹងដើម្បីផលប្រយោជន៍របស់គណៈបកសំណួរបន្ទាប់ដែលត្រូវចោទសួរនោះគឺតើនរណាអ្នកខ្លាចជាប្រធានគណៈបកចំនួនលោកសំរងស៊ីលំអិតព័ត៌មាននេះជូនដោយអឿនភិរា គូកសង្កល់ថាការលេលែងពីតំណែងប្រធានគណៈបកប្រឆាំងរបស់លោកសំរងស៊ីនេះពេលនេះបានធ្វើឲ្យមន្ត្រីគណៈបកប្រឆាំងជាច្រើនរូបសម្ដែងការភ្ញាក់ផ្អើលនិងសោកស្ដាយរីឯសាធារណមតិជាច្រើនក៏កំពុងចាប់អារម្មណ៍ខ្លាំងទៅនឹងស្ថានភាពនយោបាយនេះដែរហើយគេក៏ចង់ដឹងថាតើនរណានឹងខ្លាចជាប្រធានគណៈបកសង្គ្រោះជាតិជំនួសលោកសំរងស៊ី សម្រាប់លោកច័ន្ទវិបុលអ្នកវិភាគនឹងខ្លំមើលអភិបាលកិច្ចមិនអាចទស្សន៍ទីថានរណានឹងជំនួសតំណែងលោកសំរងស៊ីនោះទេ វាអាស្រ័យលើគណៈកម្មការនាយកគណៈបកសង្គ្រោះជាតិជាអ្នកសម្រេចតែយ៉ាងណាលោកលើកទឹកចិត្តឲ្យគណៈបកមួយនេះពិចារណាក្នុងការដាក់បេក្ខភាពស្ត្រីជាតំណាងគណៈបកប្រសិនបើនៅក្នុងឱកាសនេះគណៈបកសង្គ្រោះជាតិមានយកការពិចារណាក្នុងការជ្រើសរើសមានដឹកនាំទោះបីជាមិនបានជាទីនទេក៏បានមានដឹកនាំដែលមានវ័យជាយុវជនដែលមានចំណេះដឹងខ្ពស់ហើយមានបញ្ញាខ្ពស់មានសន្តិភាពហើយអាចជា ហើយជាពិសេសគឺស្ត្រីក្នុងការដាក់បញ្ចូលនៅក្នុងគណៈកម្មាធិការជួបប្រសិនអាចទៀនទៅដល់ការជ្រើសរើសជាតំណាងឲ្យគណៈបកទាំងមូលគឺពូលហើយចំនួនឲ្យលោកសមាជិកក៏ជារឿងដែលជាចេតនាល្អ
ហើយនេះគឺជាការចាប់បាននរបស់វិជាជាតិនិងវិជាជាតិតែមួយដែរស្រដៀងគ្នានេះដែរលោកមីនីអ្នកវិភាគសង្គមនិងនយោបាយបានប្រាប់បែបយ៉ាងថានៅគណៈពេលនេះលោកមិនទាន់អាចសន្និដ្ឋានបានទេថាបុគ្គលណាអាចនឹងក្លាយជាប្រធានគណៈបកសង្គ្រោះជាតិលោកយល់ថាផ្អែកតាមដំណើរការនយោបាយកន្លងមកជំរើសដែលល្អសម្រាប់គណៈបកសង្គ្រោះជាតិនេះពេលនេះអាចរៀបចំការដឹកនាំជាក្រុមប្រសើរជាងតែងតាំងបុគ្គលតែម្នាក់ ដោយឡែកលោកព្រៀបកលនាយកប្រតិបត្តិអង្គការដំឡាភៀបកម្ពុជាគឺថាមានមនុស្ស 3នាក់អាចជំនួសតំណែងលោកសំរង្ស៊ីបានលោកបានសរសេរនៅលើទំព័រ Facebook ថាទី1លោកជំទាវជូឡុងស៊ូមូរ៉ាដែលជាភរិយាលោកសំរង្ស៊ីទី2លោកស៊ុនឆៃប្រធានក្រុមតំណាងរាសនៃគណៈបកសង្គ្រោះជាតិនិងទី3លោកយឹមសុវណ្ណដែលជាអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិវត្តសុវយោមិនអាចសុំការអត្ថាធិប្បាយបន្ថែមពីលោកព្រៀបកលនៅថ្ងៃនេះបានទេ អីយ៉ាងណាក្តីនាយកប្រតិបត្តិអង្គការដំឡាភៀបកម្ពុជារូបនេះបន្តឆ្លើយនឹងសំណួរថាហេតុអ្វីមិនមែនជាលោកកឹមសុខាព្រោះលោកកឹមសុខាក៏អាចនឹងរងបណ្ដឹងនានាជាច្រើនដែលអាចនឹងក្លាយជាជនរងគ្រោះនៅច្បាប់ឬវិសោធនកម្មច្បាប់គណៈបកនយោបាយដែរជាមួយគ្នានេះសម្រាប់លោកមីនីនិងលោកច័ន្ទវិបុលបានលើកឡើងប្រហាក់ប្រហែលគ្នាដែរថាប្រសិនបើគណៈបកសង្គ្រោះជាតិជ្រើសរើសបេក្ខភាពស្ត្រីធ្វើជាប្រធានគណៈបកនោះជារឿងល្អមួយ
ជំនួយបញ្ហានេះលោកសុកអេសានអ្នកនំពីគណៈបកប្រជាជនកម្ពុជាមានប្រសាសន៍ថាទោះបីជាគណៈបកប្រឆាំងតែងតាំងនរណាធ្វើជាប្រធានគណៈបកក៏ដោយជាសិទ្ធិរបស់គេហើយគ្មានឥទ្ធិពលអ្វីមកលើគណៈបកកាន់អំណាចឡើយតែអានឹងជាសិទ្ធិសម្រាប់ផ្ទៃក្នុងរបស់គេតាអានឹងថាបាទអានឹងសិទ្ធិសម្រាប់របស់គេយើងគ្មានសិទ្ធិអីទាំងនិយាយទីទានគេទេអានឹងជាសិទ្ធិផ្ទៃក្នុងរបស់គេបាទហើយគេចង់ដាក់ស្រ្តីក៏ដោយដាក់ស្រ្ត
គូជំរាបថាបន្ទាប់ពីលោកសំរាំងស៊ីបានសម្រេចចិត្តលែងពីតំណែងជាប្រធានគណៈបកនៅថ្ងៃទី11ខែកុម្ភៈនេះមានលិខិតមួយដែលមានឈ្មោះនឹងហត្ថលេខាលោកសំរាំងស៊ីដាក់ស្នើទៅលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិដើម្បីពិចារណាដាក់លោកស្រីជូឡុងស៊ូមូរ៉ាដែលជាភរិយារបស់លោកឡើងធ្វើជាប្រធានបកតែយ៉ាងណាលិខិតនេះត្រូវបានលោកសំរាំងស៊ីនិងមន្ត្រីគណៈបកសង្គ្រោះជាតិ តើការលើកលែងពីដំណែងរបស់លោកសំរងស៊ីនាំឲ្យសង្គ្រោះជាតិចំណេញឬខាតលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានសម្រេចចិត្តលើកលែងពីដំណែងប្រធាននិងពីសមាជិកគណៈបកសង្គ្រោះជាតិការសម្រេចចិត្តលើកលែងនេះត្រូវបានអភិភាកលើកឡើងថាជាយុទ្ធសាស្ត្រថ្មីដើម្បីទប់ជាមួយនឹងគណៈបកប្រជាជនកម្ពុជាចំណែកមន្ត្រីគណៈបកប្រជាជនកម្ពុជាយល់ថាលោកសំរងស៊ីបង្កើតទោសដោយខ្លួនឯងហើយតរច្រកទើបចុះចេញពីដំណែងលោកអត់ព័ត៌មានន
បានមើលឃើញថាមានកត្តាចំនួន 4 ចំណុចដែលបង្ខំឲ្យលោកសំរងស៊ីចាក់ចាញ់ពីគណៈបកសង្គ្រោះជាតិចំណុចទី 1 លោកសូចន្ទាយល់ថាជាដំណោះស្រាយបែបយុទ្ធសាស្ត្រដើម្បីឆ្លើយតបទៅនឹងការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយថ្មីដើម្បីបញ្ជាការរំលីគណៈបកសង្គ្រោះជាតិទី 2 លោកថាជាយុទ្ធសាស្ត្ររុញទូកបណ្ដោយទឹក
របស់លោកសំរាំងស៊ីដែលធ្វើឲ្យវិសោធនកម្មច្បាប់រៀបចំដោយគណៈបកប្រជាជនកម្ពុជាគ្មានន័យហើយរុញឲ្យមតិអន្តរជាតិមើលឃើញថាសេរីភាពនយោបាយនិងលំហប្រជាធិបតេយ្យនៅកម្ពុជាកំពុងរងការគំរាមកំហែងពីសំណាក់គណៈបកកាន់អំណាច ទី 3 លោកសោចន្ទថាគិតថាលោកសំរាំងស៊ីចង់ធ្វើជាគំរូនៃការលះបង់មិនមែនជាតួឯងនិងទី 4 យុទ្ធសាស្ត្រកំសត់ដើម្បីទាក់ទាញការគាំទ្រពីសំណាក់ប្រជាពលរដ្ឋ ចំណែកឯលោកច័ន្ទវិបុលបណ្ឌិតវិជាសាស្ត្រនយោបាយបានមើលឃើញស្រដៀងគ្នាថាការចាក់ចេញពីគណៈបកសង្គ្រោះជាតិរបស់លោកសំរាំងស៊ីជាយុទ្ធសាស្ត្រថ្មីដើម្បីទប់ទល់ជាមួយនឹងគណៈបកប្រជាជនកម្ពុជាគណៈដែរគណៈបកកាន់អំណាចមួយនេះកំពុងតែព្យាយាមធ្វើវិសោធនកម្មច្បាប់ដើម្បីដាក់សម្ពាធមកលើគណៈបកសង្គ្រោះជាតិលោកច័ន្ទវិបុល ហើយទីទៀតគឺការទទួលរងឥទ្ធិពលពីសម្ពាធនៃចេតនាសង្គ្រោះជាតិធ្វើវិសោធនកម្មច្បាប់ដែលពីគណៈបកវាយហើយខ្ញុំយល់ថានេះគឺជាការផ្ដល់ឱកាសមួយទៅឲ្យគណៈបកសង្គ្រោះជាតិដើម្បីទុកឱកាសឲ្យគណៈបកសង្គ្រោះជាតិធ្វើការទប់ទល់ជាមួយនឹងចេតនារបស់គណៈបកប្រជាជនដែលខ្ញុំក៏យល់ថានេះគឺជាយុទ្ធសាស្ត្រមួយរបស់គណៈបកសង្គ្រោះជាតិដែលជំរុញមួយទៅគណៈបកប្រជាជនដើម្បីឲ្យ គណៈបកប្រជាជនពិនិត្យឡើងវិញអំពីយុទ្ធសាស្ត្រនៅក្នុងរយៈពេលកន្លងមកនេះពីព្រោះថាលោកសំរិទ្ធអាចយល់ឃើញថាគណៈបកប្រជាជនមិនអាចធ្វើការទុតិយក្នុងការចាក់ចេញពីតំណែងរបស់លោកសំរិទ្ធហើយនៅពេលនេះលោកសំរិទ្ធចាក់ចេញពីតំណែងអញ្ចឹងជាការតល់សញ្ញាមួយទៅគណៈបកប្រជាជនដើម្បីរៀបចំយុទ្ធសាស្ត្រឡើងវិញក្នុងការប្រកួតប្រជែងក្នុងការបោះឆ្នោតហើយខ្ញុំឃើញថាចំណុចទី 5 ហើយជាលោកចង់បង្ហាញអំពីការមិនស្រឡាញ់អំណាចតាក់ទងទៅនឹងការគ្រប់គ្រងវិញបណ្ឌិតវិជាសាស្ត្រនយោបាយរូបនេះបានអះអាងថានិយមគ្រប់គ្រងមួយចំនួនរបស់គណៈបកសង្គ្រោះជាតិអាចនឹងបាក់ទឹកចិត្តដោយសារតែការលៀនលែងរបស់លោកសំរាំងស៊ីលឿនពេកប៉ុន្តែក៏មានអ្នកគ្រប់គ្រងមួយចំនួនក៏មិនបាក់ទឹកចិត្តទេបើសិនជាពួកគេយល់ពីយុទ្ធសាស្ត្រថ្មីរបស់គណៈបក លោកច័ន្ទវិបុលបន្ថែមទៀតថាបើទោះបីជាលោកសំរាំងស៊ីលៀនលែងពីគណៈបកសង្គ្រោះជាតិតែលោកសំរាំងស៊ីនៅតែមានឥទ្ធិពលមកលើគណៈបកសង្គ្រោះជាតិហើយលោកសំរាំងស៊ីមានសេរីភាពក្នុងការរិះគន់រដ្ឋាភិបាលចំណែកច្បាប់រៀបចំដើម្បីធ្វើបាបលោកក៏គ្មានប្រសិទ្ធភាពផងដែរលោកសំរាំងស៊ីនៅតែជាបុគ្គលសំខាន់ក្នុងគណៈបកសង្គ្រោះជាតិទោះបីជាលោកមិនជប់នៅក្នុងពេលបច្ចុប្បន្ននេះជាប្រធាននិងសមាជិកគណៈកម្មាធិការនយោ ប៉ុន្តែលោកអាចនៅបន្តជាសមាជិកធម្មតាដែលចំណុចនេះគណៈបកឬក៏ច្បាប់ប្រសិនបើស្ដាប់ថ្មីចូលជាតិព័ត៌មានអាចនឹងមានអំណាចពេញលេងដើម្បីការលើលោកសមាជិកបន្តទៀតលោកសុកអេសានមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាបានអះអាងថាការលៀនលែងរបស់លោកសំរាំងស៊ីនេះជារឿងផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិហើយការលៀនលែងនេះជាសិទ្ធិសេរីភាពរបស់លោកសំរាំងស៊ី លោកសុកអេសានបានបដិសេធថាគណៈបកប្រជាជនកម្ពុជាគ្មានចេតនាធ្វើបាបលោកសំរាំងស៊ីទេគឺលោកសំរាំងស៊ីទេដែលជាអ្នកបង្កើតទុះដោយខ្លួនឯងហើយទាល់ច្រកទើបចោះចេញពីដំណែងខ្ញុំយល់ថាអ្នកវិភាគនឹងនិយាយផ្ទុយអំពីការពិតសំរាំងស៊ីគឺថាបកកើតទុះខ្លួនឯងបកកើតបាត់ល្មើខ្លួនឯងជាងគាត់ទាល់ច្រកខ្លួនឯងគ្មានអ្វីក្រៅពីលីលែងទេ បាទដោយសារប្រព្រឹត្តបទល្មើសហើយមានសាលាការសាក្រមតឡាការស្ថាពរហើយចឹងទៅត្រូវតែគោរពច្បាប់មិនអាចជន់ណាមួយទោះបីជាប្រធានបកអត់ហើយមិនអាចនៅលើច្បាប់បានទេគួរបញ្ជាក់ថាកាលពីថ្ងៃទី 11 កុម្ភៈកន្លងទៅនេះលោកសំរាំងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានសម្រេចលៀនលែងពីតំណែងប្រធាននិងពីសមាជិកគណៈបកសង្គ្រោះជាតិ ក្រុមហេតផលថាដោយសារតែមូលហេតុផ្ទាល់ខ្លួនការលៀនលែងពីតំណែងរបស់ប្រធានគណៈបកប្រឆាំងដ៏មានឥទ្ធិពលនេះស្របពេលដែលសេចក្តីសំណើច្បាប់មិនផ្ដល់ឱកាសដល់តនដិតមានសិទ្ធិធ្វើជាប្រធានគណៈបកនយោបាយត្រូវបានបញ្ជូនទៅកាន់រដ្ឋសភាលោកកឹមសុខាដែលជាដៃគូជាមួយនឹងលោកសំរាំងស៊ីបានយល់ថាការសម្រេចលៀនលែងពីសមាជិកគណៈបកសង្គ្រោះជាតិរបស់លោកសំរាំងស៊ីនេះគឺជាការសម្រេចចិត្តប្រកបដោយកិត្តិយស និងមានការពិគ្រោះយោបល់ជាមួយនឹងឋានៈដឹកនាំគណៈបកដើម្បីផលប្រយោជន៍ប្រទេសជាតិនិងគណៈបកសង្គ្រោះជាតិជាធំនៅពេលថាលោកសំរាំងស៊ីបានដើរមុនមួយជំហាននៅយុទ្ធសាស្ត្ររៀបចំដែលលោកហ៊ុនសែនមានសំណួរសួរថាតើនេះជាការតល់ច្រករបស់លោកសំរាំងស៊ីឬជាការអភិលដាស្របច្បាប់របស់លោកហ៊ុនសែននៅពេលបន្តទៀតខាងមុខទៀត
ហើយគណៈបក្សសង្គ្រោះជាតិគូបន្តជំហាររបស់ខ្លួនរបៀបណាទៀតចាប់ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីយើងនឹងធ្វើមកលំអិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយខាត់សុធានាពេលបន្តិចទៀតនេះ ចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលំអិតគ្រប់រឿងរ៉ាវតាមវិទ្យុ VAYO FM លោកសំរងស៊ីត្រូវបានគណៈកម្មាធិការនយោបាយគណៈបកសង្គ្រោះជាតិសម្រាប់យកព្រមឲ្យលាលែងពីតំណែងប្រធានសមាជិកគណៈបកសង្គ្រោះជាតិចាប់ពីពេលនេះតទៅជាមួយគ្នានេះលោកសំរងស៊ីបានថ្លែងពីក្រៅប្រទេសតាមរយៈប្រព័ន្ធស្កាយដូចនេះថាការបញ្ចប់ដំណើររបស់លោកនាពេលនេះគឺដើម្បីការពារគណៈបកប្រជាជននិងចងបានការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតនាពេលខាងមុខអតីតប្រធានគណៈបកប្រជារុនេះអះអាងថាប្រសិនបើលោកមិនលាលែងពីតំណែងប្រធានគណៈប
ខ្ញុំសេចក្តីសម្រាប់ចុងក្រោយរបស់ខ្ញុំនេះអ្វីដែលខ្ញុំអាចបញ្ជាក់បំភ្លឺបន្ថែមនៅពេលនេះខ្ញុំគ្រាន់តែសូមដកស្រង់យោបល់អត្ថាធិប្បាយអ្នកតាមដានចំពោះ Facebook របស់ខ្ញុំម្នាក់គាត់និយាយសង្ខេបអំពីសេចក្តីសម្រេចរបស់ខ្ញុំអំពីទឹកចិត្តរបស់ខ្ញុំអំពីបំណងរបស់ខ្ញុំ quát sơ sơ để mùi clear đi mùi clear nó cứ miên ạ tờ này đôi tờ tờ sốc chất ốc đầm này mình ai cần ạ bạc rồi liền khiếm bằng thay không ngay từ lúc từ lý chứ nâng từ tiết sốc chất ốc chỉ mít mình ai chết lạc vì thế dân trời hiên lạc băng à vây tờ ốc đã bay bốc vào hai mũi đại dương rồi lạnh lúc lúc không chặt ở bờ biển trong tay tay để dễ chỉ nhấc nhau bằng hỏi thả đồng này mình sống khăn thì vậy đã sống khăn cứ đâm đập tệ ở bờ biển vậy đã sống khăn cứ phiếp mặt trăng ở bờ biển cứ phiếp thay nô ở bờ biển thay dương trong ban ấy dương trong đại hiền đã bằng tầm o đã bay chúa từ cô đau ở bờ biển Cảm ơn tôi lập một cả liên lệ rồi bác khiêm đi. À lời dưới tôi ọc như thế này. Cứ đảm bây ca phía cả nạp bạc. Bực khiêm nơi thưa chìa phật thiền. Hai bực cả nạp bạc trời kia rồng liền. Cảm ơn miền này ấy. Bị khôi khát đó phát bởi giao dương. Phát bởi giao cả nạp bạc phát bởi giao chiếc. Dương trong bàn ấy. Dương trong bàn ca bọc nào. Rồi sao dương trong bàn ca phát đồ. Phát đồ tam rồi dạ ca bọc nào. Tại khi miên bóng ngon rồi liên cơ nạc bạc dương hay bởi cơ nạc bạc dương rồi liên tích dương ọt bàn cho ruông trong cao bọc nọ à cao bọc nọ nó bị ọt miên đi tại mà đó còn trái dương có bạch băng ọc cách chia bỏ rõ ràng sạch đào bây nòm lòng được cao phạc đố đài bị chia đi khám ai chọc mà cực cơ lạc tì sạch khi ông nơi tài rẹt xa út đông tật tệ xong rồi chết chỉ nịch nông bê đô rồi bọc nhầm ក្រសួងវប្បធម៌និងវិចិត្រសិល្បៈអំញអំពីនេះដល់មេដាបិតាអាញាធរនិងសម្រាប់កិច្ចពាក់ព័ន្ធគ្រប់ជាន់ថ្នាក់ជាពិសេសស្រទាប់យុវជនសូមចូលរួមចំណាយតាមរយៈវិធានការនានាដែលអាចធ្វើបានក្នុងការទប់ស្កាត់ព្រមទាំងជួយពន្យល់ណែនាំក្រៅរំលឹកដាស់តឿនដល់កូនចៅមិត្តភ័ក្តិកុំឲ្យយកទៅវានៃក្តីស្រឡាញ់ដល់បុណ្យកុំភៈជាលេសប្រព្រឹត្តអំពើអវិជ្ជមានដែលនាំឲ្យខុសប្រពៃណីខ្មែរអនាគតនិងកិត្តិយសខ្លួនក៏
ព័ត៌មានអន្តរជាតិប្រ
ប្រទេសបៃបានស្នើឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបើកិច្ចប្រជុំភ្លាមៗបន្ទាប់ពីក្រសួងការបានប្រកាសធ្វើតេស្តមីស៊ីលប្រទេសបៃបានស្នើឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបើកិច្ចប្រជុំភ្លាមៗបន្ទាប់ពីក្រសួងការបានប្រកាសធ្វើតេស្តមីស៊ីលរបស់កូរ៉េខាងជើងជាថ្មីជាការធ្វើតេស្តលើកដំបូងចាប់តាំងពីលោកដូណាល់ត្រាំស្បត់ចូលកាន់ដំណែងប្រធានាធិបតីអាមេរិកក្រុមប្រឹក្សាសន្តិសុខ
ដែលបានបញ្ជាឲ្យមានការបាញ់ប្រហារទៅលើទីតាំងនៅថ្ងៃទី12ខែកុម្ភៈនេះហើយកូរ៉េខាងជើងបានប្រកាសថាខ្លួនបានធ្វើតេស្តមីស៊ីលដោយជោគជ័យតាមការបញ្ជារបស់លោកគីមចុងអ៊ុនមីស៊ីលបានបាញ់កាលពីម៉ោង 7:45 នាទីព្រឹកនៅថ្ងៃអាទិត្យទី12ខែកុម្ភៈពីមូលដ្ឋានទ័ពអាកាសបាងហ៊ីយ៉ុនស្ថិតក្នុងខេត្តភេខាងលិចទីក្រុងភ្យុងយ៉ាងឆ្ពោះទៅតំបន់ភេខាងកើតប្រទេសគឺសម្ដៅទៅសមុទ្រជប៉ុន មីស៊ីលបានហោះចម្ងាយប្រមាណជាប្រាំរយគីឡូម៉ែត្រមុនធ្លាក់ចុះក្នុងសមុទ្រការធ្វើតេស្តមីស៊ីលរបស់កូរ៉េខាងជើងនៅពេលនេះបន្ទាប់ពីជប៉ុនប្រតិកម្មយ៉ាងខ្លាំងពីការធ្វើតេស្តមុនៗហើយលោកអាបេនាយករដ្ឋមន្ត្រីជប៉ុនបាននិយាយពេលធ្វើសន្និសីទកាសែតនៅរដ្ឋហ្វ្លរីដាសហរដ្ឋអាមេរិកជាមួយលោកដូណាល់ត្រាំថាសកម្មភាពកូរ៉េខាងជើងពិតជាទង្វើមិនអាចអត់ទ្រាំបានលោកដូណាល់ត្រាំក៏គាំទ្រ100%ដល់នាយករ
ថាការធ្វើតេស្តមីស៊ីលនៅពេលនេះក្នុងគោលបំណងចង់ទាក់ទាញឲ្យពិភពលោកចាប់អារម្មណ៍ពីសកម្មភាពនុយក្លេអ៊ែរនិងមីស៊ីលរបស់គេបើតាមការសន្និដ្ឋានរបស់កូរ៉េខាងត្បូងទង្វើរបស់កូរ៉េខាងជើងគឺជាផ្នែកមួយឆ្លើយតបទៅនឹងរដ្ឋបាលថ្មីរបស់អាមេរិកដែលនៅតែមានចំហររងមាំប្រឆាំងនឹងកូរ៉េខាងជើងដោយរដ្ឋបាលមុនមុន ព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺប៉េរូប្រកាសស្វែងរកចាប់ខ្លួនអតីតប្រធានាធិបតីអញ្ញាធិការអាមេរិកមានគម្រោងឃាត់ខ្លួនអតីតប្រធានាធិបតីប្រទេសប៉េរូដែលបានជួលដំណឹងដល់ប្រទេសចំនួន190ឲ្យជួយឃាត់ខ្លួនលោកអាឡែនជេនត្រូតូលេដូលោកតូលេដូអតីតប្រធានាធិបតីប៉េរូត្រូវបានចាប់ក្រុមប៉េរូចេញពីការចាប់ខ្លួនអន្តរជាតិពាក់ព័ន្ធទៅនឹងការប្រព្រឹត្តអំពើពុករលួយរីឯការព័ត៌មាននេះជូនដោយអ៊ុនសុកឡារដ្ឋា
មិនចង់ឃាត់ខ្លួនលោកថូលីដូទេនឹងថាអាមេរិកក៏បានទទួលការដាក់សម្ពាធពីប្រធានាធិបតីប្រទេសពេរូដែរថាឲ្យផ្លាស់ប្ដូរអេរយាប័តបែបនេះចៅក្រមនៃប្រទេសពេរូបានចេញលិការឃាត់ខ្លួនអន្តរជាតិមួយលើលោកអេលីសាន់ដ្រូថូលីដូនៅថ្ងៃប្រហ័សហើយបន្ថែមលើនេះគឺរដ្ឋាភិបាលក៏បានប្រកាសផ្ដល់ប្រាក់រង្វាន់លើកទឹកចិត្តចំនួនប្រមាណជា 30,000 ដុល្លារដល់អ្នកដែលដឹងកន្លែងលាក់ខ្លួនរបស់លោកថូលីដូផងដែរដើម្បីឈានដល់ការឃាត់ខ្លួនលោកថូលីដូត្រូវបានចៅក្រមប្រទេសពេរូចេញលិការស្វែងរកចាប់ខ្លួនបន្ទាប់ពីមិនបានប្រគល់ខ្លួនឲ្យអាជ្ញាធរតាមការសន្យារបស់គាត់បន្ទាប់មកពលិអន្តរជាតិបានជួយដំណឹងដល់ប្រទេសសមាជិកចំនួន190ឲ្យជួយស្វែងរកលោកថូលីដូសូមបញ្ជាក់ថាលោកអេលីសាន់ដ្រូថូលីដូធ្លាប់ធ្វើជាប្រធានាធិបតីប្រទេសពេរូកាលពីឆ្នាំ2001ដល់2006ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូ FM ជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776088 016 37 71 71
ចាប់ប្រិមនស្ដាប់ជាទីមេត្រីលោកអ្នកកំពុងតែស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវាយោកម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដល់ខាសុធានយ៉ាងពីរក្រឡាអុកលោកសំរងស៊ីដើរមុនក្រឡាអុកហុំពាត់របស់លោកហ៊ុនសែនបន្តមកទៀតគឺជានីតិសិភើមួយមួយសប្ដាហ៍ដែលរៀបចំជូនដោយរឿនភិរានយ៉ាងពីរចិនដាសូវិភាចារំលែកពីកលឹះដើម្បីទទួលបានឱកាសទៅសិក្សានៅក្រៅប្រទេស បាទខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបាទខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់អ្នកវិភាគថាលោកសំរងស៊ីបានដើរមុនមួយជំហាននៅយុទ្ធសាស្ត្ររៀបចំដែលលោកហ៊ុនសែនមានសំណួរសួរថា តាមនីតិការតរច្រើនរបស់លោកសំរងស៊ីឬជាការអស់ផ្លូវដើររបស់លោកហ៊ុនសែននៅពេលបន្តបន្ទាប់ខាងមុខទៀតហើយគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនក្រុងនឹងធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលចង់ហាមប្រាមអ្នកមានទោសមិនឲ្យធ្វើជាប្រធាននឹងអនុប្រធានគណៈបកនឹងអាចត្រូវរំលាយគណៈបកចោលប្រសិនបើប្រព្រឹត្តកំហុសធ្ងន់ធ្ងរហើយគម្រោងនេះត្រូវបានក្រុមអ្នកវិភាគចាត់ទុកថាជាយុទ្ធសាស្ត្របំបែកក្បា
ដោយសារតែដំណឹងដល់ភ្នាក់ផ្អើលមួយបានកើតឡើងគឺលោកសំនិងស៊ីបានសរសេរសម្បត់សុំលាលែងពីតំណែងប្រធានគណៈបកសង្គ្រោះជាតិ ការប្រកាសលាលែងត្រូវបានលោកសំនិងស៊ីខ្លួនឯងបញ្ជាក់ថាដោយសារមូលហេតុផ្ទាល់ខ្លួនរបស់ខ្លួនលោកនិងបានឲ្យដឹងតាមរយៈប្រព័ន្ធ បន្ទាប់ពីស្រឡាំងកាំងនិងភ្នាក់ផ្អើលពីដំណឹងលាលែងរបស់លោកសំនិងស៊ីក្រុមអ្នកវិភាគខ្លះនិងមជ្ឈដ្ឋាននានាដែលមានទំនោរទៅរកគណៈបកប្រឆាំងចាត់ទុកថានេះជាយុទ្ធសាស្ត្រដ៏ឆ្លាតវៃរបស់លោកសំនិងស៊ីដើម្បីឆ្លើយតបនឹងស្ថានភាពក្តៅបន្ទាន់ចុងក្រោយនេះអ្នកខ្លាំមើលបញ្ហាសង្គមនិងនយោបាយលោកកឹមសុខបញ្ជាក់ថាប្រសិនបើលោកសំនិងស៊ីមិនសម្រេចចិត្តបែបនេះទេនោះនឹងធ្វើឲ្យគណៈបកសង្គ្រោះ
ដែលមានបន្ទាប់របស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិហើយថាតើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលក្រុមអ្នកវិភាគថាជាយុទ្ធសាស្ត្រកម្ចាត់លោកសំរងស៊ីពីសង្គ្រោះជាតិនោះនៅបន្តធ្វើទៀតឬយ៉ាងណា ការប្រកាសលាលែងពីប្រធានគណៈបកសង្គ្រោះជាតិតើលោកសំរងស៊ីទល់ច្រកឬក៏លោកហ៊ុនសែនអស់ផ្លូវដើរស្របច្បាប់ លោកច័ន្ទវិបុលអ្នកជំនាញវិទ្យាសាស្ត្រនយោបាយឲ្យដឹងថាអ្វីដែលគណៈបកសង្គ្រោះជាតិត្រូវគិតបន្តទៀតនោះគឺជ្រើសរើសមេដឹកនាំថ្មីហើយរៀបចំធ្វើការជាប្រព័ន្ធមិនត្រូវឲ្យអំណាចប្រមូលផ្ដុំនៅលើតែបុគ្គលជាប្រធានតែម្នាក់ឡើយហើយបន្តវប្បធម៌អហិង្សាបន្តស្វែងរកការចរចាជាមួយគណៈបកប្រជាជនកម្ពុជាដើម្បីដំណើរការបោះឆ្នោតនៅពេលខាងមុខមានបរិយាកាសល្អប្រសើរ លោកមាសនេះអ្នកវិភាគនយោបាយនិងខ្លមមើលការអភិវឌ្ឍសង្គមមិនទាន់ហ៊ានផ្ដល់អនុសាសន៍ឬវាតម្លៃយ៉ាងណានោះទេប៉ុន្តែលោកមើលឃើញថាគណៈបកសង្គ្រោះជាតិពេលនេះបានដើរមុនស្ថានភាពដែលរៀបចំដោយគណៈបកប្រជាជនមួយជំហានយុទ្ធសាស្ត្រនេះអាចឲ្យគណៈបកប្រជាជនកម្ពុជាតែលតោលហើយអ្វីដែលជាយុទ្ធសាស្ត្ររបស់គណៈបកប្រជាជនខ្លាយជាឥតន័យ អត់ន័យពីព្រោះបំណងកែប្រែច្បាប់គឺជាការដាក់សម្ពាធទៅលើគណៈបកសង្គ្រោះជាតិពិសេសសម្រាប់អនុវត្តចំពោះលោកសំរងស៊ីតែម្ដងតែដល់បែបនេះទៅវិញតើគណៈបកប្រជាជនកម្ពុជាខំបន្តច្បាប់នេះដើម្បីអ្វី
way that you talk to people more, that the known you by the mother, you think, we keep that at our time to try, maybe for Hanaka, that was your wife, and then long, I think you could keep that one by the pin, because one thing like that, to become a country of my personal land, or I don't have a free man to practice the identity of my skin, so I can't to become a country of my own, to how you tell you the animal, and then to add what the mother by any such a paper, like that. ជំនាញវិទ្យាសាស្ត្រនយោបាយលោកច័ន្ទវិបុលយល់ថាបើទោះជាលោកសំនិងស៊ីវីលោកស្ថានភាពបានមុនលោកហ៊ុនសែនមួយជំហានក្តីក៏លោកហ៊ុនសែននៅមិនបញ្ឈប់ការកែប្រែច្បាប់ដែលលោកហ៊ុនសែនធ្លាប់អះអាងថាច្បាប់នេះមិនមែនសម្រាប់អនុវត្តតែចំពោះលោកសំនិងស៊ីម្នាក់នោះទេពីព្រោះក្រៅតែពីគណៈបកសង្គ្រោះជាតិនៅមានគណៈបកនយោបាយផ្សេងទៀតជាច្រើន សូមបញ្ជាក់ថាច្បាប់ស្ដីពីគណៈបកនយោបាយមានដប់មួយចម្ពុះនិងសាយសប្រាំមាត្រាត្រូវបានបង្កើតឡើងកាលពីឆ្នាំ1៩៩៧លោកហ៊ុនសែនប្រមានធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលលោកចង់កែប្រែចំណុចសំខាន់ដូចជាប្រធានគណៈបកណាប្រព្រឹត្តកំហុសធ្ងន់ធ្ងរត្រូវរំលាយគណៈបកចោលនិងហាមមេដឹកនាំនិងគណៈកម្មការនយោបាយនៃគណៈបកនោះមិនឲ្យធ្វើនយោបាយក្នុងរយៈពេលណាមួយ ចំណុចរសើបមួយទៀតលោកហ៊ុនសែនបាននិយាយថានឹងហាមមិនអោយអ្នកមានទោសធ្វើជាប្រធាននិងអនុប្រធានគណៈបកឡើយអរគុណខាត់សុធីដែលបានរៀបចំជូននៅនាទីហេតុការណ៍សំខាន់ដែលនាយកពីក្រឡាអុកលោកសំរងស៊ីដាមុនក្រឡាអុកហុំពតរបស់លោកហ៊ុនសែននាទីសិភៅ1សប្តាហ៍កញ្ញាកឹមឌីណាជាយុវតីមួយរូបដែលបានកែប្រែខ្លួនឯងឲ្យមានទំនាប់ចូលចិត្តអានបានយ៉ាងជោគជ័យមុនពេលបន្តទំនាប់នេះបានឌីណាបានជួបឧបសគ្គជាច្រើន មានពេលខ្លះឌីណាត្រូវបង្ខំចិត្តខ្លួនឯងខ្លួនឯងអានសិភៅទាំងដែលអារម្មណ៍មិនចង់អានក៏មានយូរៗទៅការព្យាយាមអានបន្តិចម្តងៗចាប់ផ្ដើមខ្លាចជាទម្លាប់រហូតធ្វើឲ្យស្ម័គ្រចិត្តអានដោយស្វែងប្រវត្តិមិនបែកបង្ខំខ្លួនឯងដូចមុនទៀតទីនៅពីក្រោយជោគជ័យនៃការព្យាយាមនេះកញ្ញាកឹមឌីណាបានរកឃើញវិធីសាស្ត្រ៣យ៉ាងសំខាន់ៗជួយដែរជំរុញឲ្យខ្លួនខ្លាចជាបុគ្គលដែលចូលចិត្តអានតើវិធីសាស្ត្រទាំង៣ចំណុចន
យ៉ាងណាខ្លះដែររវាងការពីពេលដែលឌីណាមិនទាន់ខ្លាយជាអ្នកដែលចូលចិត្តអានហើយនឹងពេលដែលឌីណាខ្លាយជាអ្នកដែលចូលចិត្តអានដោយឥឡូវហ្នឹងចាសសម្រាប់នាងខ្ញុំផ្ទាល់ណាមានអារម្មណ៍ថាខុសប្លែកគ្នាខ្លាំងណាពីពួកឯងកាលនាងខ្ញុំអានសភើអត់ទាន់បានច្រើនប្រភេទនៅពេលដែលគេនិយាយអីមកតែងតែឆ្ងល់ថាអូយមិនគេចេះច្រើនម៉េះមិនគេដឹងច្រើនម៉េះឬនឹងយើងអត់ដែរដឹងសោះប៉ុន្តែក្រោយពីអានបើថាអានបានច្រើនទៅខ្លាចបងប្អូនខ្លះសួរយើងចំណុចខ្លះទៅយើងអត់ដឹងគាត់ថាយើងកុហកប៉ុន្តែគាត់ថានាងខ្ញុំប្រៀបធៀបខ្លួនឯងពេលនេះជាមួយនឹងខ្លួនឯងកាលពីប្រហែលឆ្នាំមុនឃើញថាខុសប្លែកគ្នាច្រើនមែនតើបានន័យថានៅពេលដែលគេនិយាយអីមកយើងដឹងឬនឹងថាអូឬនឹងយើងក៏ធ្លាប់ដឹងយើងក៏ធ្លាប់អានដែរហើយចំណុចខ្លះបើគេខ្វះខាតទៅយើងអាចប្រាប់គេវិញថានេះចំណុចនឹងអញ្ចឹងអញ្ចឹងឬក៏អញ្ចឹងអញ្ចឹងហើយសប្ដថ្ងៃហ្នឹងរាល់ថ្ងៃហ្នឹងបើតកតងក្រៅពីសភៅក្រៅពីអីហើយដូចថាមុននឹងខ្ញុំចាប់ផ្ដើមការងារនឹងខ្ញុំចំណាយពេល45នាទីដើម្បីអានព័ត៌មានឲ្យបានច្រើនប្រភពបានន័យថាដើម្បីយើងមានគំនិតនៅក្នុងការនិយាយចាហើយមួយទៀតគឺដើម្បីឲ្យកុំឲ្យថានៅពេលដែលគេនិយាយមកយើងអត់ដឹងអីសោះចាអញ្ចឹងមានអារម្មណ៍ថាប្លែកខ្លួនឯងច្រើនណាព្រោះឯឥឡូវហ្នឹងនៅពេលមិនដឹងច្រើនឲ្យបានលឹះលុបទៅប៉ុន្តែគាត់ថាខ្ញុំមិនមែនជាខ្ញុំពីមុនទៀតទេដែលគេនិយាយអីមកអត់ដឹងបានន័យថាឥឡូវយើងដឹងខ្លះដែរមិនមែនថាយើងអាចពួកឯងយើងអាចដឹងរឿងរ៉ាវឬរ៉ាវទាំងអស់នៅក្នុងលោកបានទេប៉ុន្តែគ្រាន់តែថាឥឡូវហ្នឹងខុសពីមុនចា៎មានចំណុចមួយខ្ញុំធ្លាប់លើគេនិយាយថានៅពេលដែលយើងអានច្រើនគឺធ្វើឲ្យយើងមានការរីចម្រើនទៅលើការនិយាយឌីណាយល់ស្របទេជាមួយចំណុចនេះចា៎នាងខ្ញុំយល់ស្របហ្មងជាពិសេសសម្រាប់អ្នកដែលមានអាជីពតាក់ទងជាមួយនឹងការនិយាយដូចនាងខ្ញុំឬក៏ឧត្តមក៏យល់ដែរនាងខ្ញុំជឿជាក់អញ្ចឹងហ្មងបាទចា៎គឺសម្រាប់នាងខ្ញុំផ្ទាល់នៅពេលដូចថាយើងការងារព័ត៌មានអញ្ចឹងយើងត្រូវអានមិនធំតែព័ត៌មានទេដែលកើតឡើងនៅក្នុងសង្គមយើងសពថ្ងៃប៉ុន្តែវាទាមទារឲ្យមានចំណេះដឹងទូទៅដែរដូច្នេះនៅពេលដែលនាងខ្ញុំអានបានច្រើនអញ្ចឹងទៅដូចថានៅពេលដែលប្រដោះប្រដងជាមួយនិយាយព័ត៌មានជាមួយនឹងដៃគូយើងអត់ទាល់ទេដូចថាគេនិយាយអីមកយើងដឹងយើងដឹងហើយបើមានចំណុចខ្វះខាតយើងអាចបំពេញឲ្យគ្នាបានគឺថាតើយើងអាចបំពេញឲ្យគ្នាបានដោយសារអីគឺដោយសារតែការអាននឹងឯងចា៎ហើយយើងនិយាយទៅយើងអត់ទាល់គំនិតទេយើងមានគំនិតនិយាយហូតចង់គេទៅប្រធានបទមិនខ្មិចក៏យើងអាចទៅបានដែរច
vậy tới ban ru tại một đồ cha ban ru và mua chấm nồi tiết cứ chơi chấm nồi đó sầm khèn và sầm bay tại khi ông to có chọn đắng hay bảy mình đã snap chỉ biết xét cứ mình trường vậy rồi bảo chứ có sơ sơn tại chọn đắng đôi khi nè tam rồi chợ bắt bị sao to bao đi nè đi nãy ai chơi lại ban hết ha ta đầm bay ở bên đâu cũng nên bảo dưỡng ao châu chật từ lờ cài an nước ta dân cô để chặt đam vi đau được bị nè đấy bà cha nãy nhôm nhôm sôm chay tam bắp bị sao to khuôn mỏng á chẳng ập đắng thà ai trầm trừ ban từ nâng cùng nên bảo bong bồn mệt tê được gọi bong bồn ai vô tại anh water bay chị ai này khá tới gọi ai trừ tới này khá tới gọi vi mình xong bọc cọp từ à sai lời dương mình nè cha sầm rạp nên nhôm to đầm bay bên đâu cũng nết bên đâu cũng loa ở châu chật cài an tim muối cứ an ở vậy để dân châu chật an ở vậy để dân châu chật đôi nên khi ông chẳng phụ thai ép bản nên khi ông ai chiên tự đo an sập hơi tệ tôn chủ muốn can lực thực chất và bọn ta xa xa bỏ miền ấy nâng cứ để xa tại nên khi ông bắt đam trên bị can an và lòng lụ cha đôi bây dân an cho ra tới dân cho bắt đam được tha vì tệ tiếng an cho ra cao là tầm lọp này ca nâng ấp ấp bà này chẳng là nâng tim mùi hơi chấm nó tim pì đôi nhung lực làm bị hàng đam chẳng cứ nên khi ông bắt không khôn an bàn tay bắt không ní vì bà không có nông này vì chỉ miền tờ đóng bụi này khá lư tập bị bà không có thằng ô bà không mặt lòi bà ta xâm rạp nên khi ông ăn ở vậy để khuôn anh châu chật hay nên khi ông bà không khuôn anh ta ăn ở vậy xin tiện tiện để nên khi ông ở thọc ăn tập bê dương chạp bà đam ăn ta dương ọt ở vậy để dương thọc ăn thì mở mọt bà này cha nắng tì pì tập bê chùm nói tì bấy cứ ca ở bình xoam khuôn dương cha rư có bình chí điệp khuôn dương ao cho tư xa ca mà phiếp nhìn ní tệ thông chùm mùi nắng ca ăn được đóng thọp đơn sắp hai nền chấm cứ chỉ ở sự mặt trận này club an hai nền chấm có cho room sự cam mà phía sự mặt trận tràn tệ tôn cho mùi nền ca an chân là pe để dưỡng vừa càng như tràn tệ tôn cho mùi nền rừng nắng hướng ấy dương mình cho chất an cha hai ở trong cầu mùi tiền cha ở trong cầu nắng cứ dương thời phu khôn an thà tá bà sinh chỉ dương ấp cho chất an dương nâng khai tới chỉ mình nâng mệt bà dương cho chất an dương nâng khai tới chỉ mình nâng mệt nền chấm phu khôn an chẳng hai nền pe để nền chấm ban an mà đón á nên khi ông chia chia than để thọp an đôi khi gọi mì rắm đôi khi cho mì rắm than sờ bài chất á sờ bài chất mình tan máu hay dương mì rắm than khôn dương miên sầm nắng á ông cô đơn đam đã bài đẹp chăm chú nên tì xịp hơi mùi mình sập đá đang là giọng pí cầm đi na chạy đồng nghệ thị xã bởi cho nó chui dương can tại chỗ chất an chóng đăng pịp pratica pod đã biến toàn hạt cá chip on tra chip bot sầm pí nền tì cầm sán sọc pí nâng sầm rõ rùm nâng nền tì sầm khăn mũi chấm nôn tiết សូមចូលទៅកាន់គេហទំព័រវត្ថុវិយោដែលមានអាសយដ្ឋាន www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VAYO FM Radio នីតិយុវជនប្រចាំសប្តាហ៍ កញ្ញាចន្ទាសុវិភាបច្ចុប្បន្នជាគ្រូបង្រៀនភាសាអង់គ្លេសនៅសាកលវិទ្យាល័យភូមិមិនភ្នំពេញនៅវិទ្យាស្ថានភាសាប្រទេស IFL បានមើលតាមផ្លូវចន្ទាសុវិភាហាក់នៅជាយុវជនមួយក្មេងនៅឡើយប៉ុន្តែបានយាយពីសមត្ថភាពវិញយុវជនរូបនេះពោពេញទៅដោយបទពិសោធន៍ច្រើនពោគឺកញ្ញាសុវិភាទៅទទួលបានឱកាសទៅសិក្សានៅចែករំលែកបទពិសោធន៍នៅក្រៅប្រទេសបានច្រើននៅក្នុងបទសម្ភាសន៍ជាមួយវិជ្ជាជីវៈនៅថ្ងៃនេះកញ្ញាចន្ទា
វភានៅក្នុងនេតិយុវជនប្រចាំសប្តាហ៍ដូចតទៅជាដំបូងអាចជួយណែនាំខ្លួនថាតើឈ្មោះអីហើយនឹងបញ្ចប់ការសិក្សានៅមហាវិទ្យាល័យនៅក្នុងឆ្នាំណាដែរបាទហើយបច្ចុប្បន្នជាកំពុងតែធ្វើបែបណាចា៎នាងខ្ញុំឈ្មោះចន្ទដាសុវិភាខ្ញុំធ្លាប់ជានិស្សិតនៅវិទ្យាស្ថានភាសាបរទេសដែលយើងហៅកាតា IFL នៅឆ្នាំ2012គឺខ្ញុំបានបញ្ចប់ Bachelor of Education បន្ទាប់មកទៀតក្នុងឆ្នាំ2016ខ្ញុំបានបញ្ចប់ការសិក្សានៅវិទ្យាស្ថានភាសាបរទេសតាហ្នឹងគឺខាងផ្នែក Master in TESOL ហើយសប្តាហ៍ថ្ងៃខ្ញុំជាគ្រូបង្រៀនភាសាអង់គ្លេសនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញនៅវិទ្យាស្ថានភាសាបរទេសដែលយើងហៅកាតា IFL បាទបទពិសោធន៍អ្វីខ្លះដែលទទួលបានបន្ទាប់ពីបានឆ្លងពីសិក្សានៅពេលបច្ចុប្បន្ននេះទាំងការចែករំលែកបទពិសោធន៍កន្លងមកបាទចាជាដំបូងខ្ញុំចង់ចែករំលែកបទពិសោធន៍របស់ខ្ញុំតកតងនឹងក្នុងពេលដែលខ្ញុំកំពុងតែរៀនឆ្នាំទី3នៅខាង IFL នៅឆ្នាំទី3ហ្នឹងពេលហ្នឹងគឺឆ្នាំ2011ខ្ញុំធ្លាប់ជា debate member នៅក្នុង IFL debate club អញ្ចឹងពេលដែលខ្ញុំរៀនឆ្នាំទី3ហ្នឹងពេលហ្នឹងដំបូងខ្ញុំគ្រាន់តែជា debate club member ធម្មតាប៉ុន្តែដោយសារតែយើង
young compete chung mui nang debate tha phsing phsing young chou ruom sakam phiep nang knong debate club chran chong khoy nyom ko ban chou ruom nang knong debate forum dae krom robos khnyom min 3 neak hai krom robos khnyom nang chea champion nau chnam 2011 hai ban chnam 2012 nyom ban graduate PIFL bachelor of education ba toak ma ke nyom thau ban khang IFL debate club nang kot bachu nyom tau Singapore đại cầm thi nước chúng ta Asian Student Leadership Forum đại cầm thi nước cứ tự tôn Student Union Student Association này nâng tự tôn leadership làm việc mình mình hai bộ tôn tiết không chỉ làm việc đọc bài nhóm các bạn bộ tôn các sách xá n I F L cứ khang MA in Tissol bạn khỏi mất khang MA nâng cứ quạt bộ chú nhóm từ Singapore tự tôn làm program là dùng hai Qatar International Conference đại cầm thi nâng cứ tiện tôn chỉ mỗi nâng cao bằng riêng thu mấy cái dương bằng riêng lo hay nâng cao thua research hay và tốt mà không chỉ làm bị phong tập hém nhưng có bạn apply hà rục co từ khang bởi tế Sweden, Suyết đại hà rục co nâng cứ tiện tôn nâng ICT Pedagogical Development thì chẳng cứ tiện tôn nâng ICT hay bạn cầm thi nâng tật đá không chỉ làm bị phong tập mỗi quạt bạn bật chung nhóm từ bởi tế Rwanda là hàng thứ Afrik để cầm thí nâng cư bản thân thà kê hai thà chìa regional phase xe mẹp program mùi nâng bản chân nam bí quan đọc bổ mùi nâng tự đái nhóm có bàn graduate master degree mùi nhóm nâng tự tù bàn vì vợ mùi tiếp cư outstanding lecturer khang phân ách reading and speaking nâu khang IFL bản kênh thà rì vọc tù tù mà mẹ phất ở cửa nhà khmer tế bàn tay bật bị sát đôi chim mình mẹ khmer thì chân má ở chị rúm ta dù chân cô thật phương bạc nát đầm bầy ở tù bàn với đầm bầy chị thịt chục cháy đầm bầy cùng ảo miền phía trẻ sơ nó không cả phương bầy môi chân bạn chẳng ok ở tù bóng nói nhóm chân ở dù chân bao giờ nữa về đã có trong thua bầy mới còn thật take action nhưng mà chân còn khoản là thà còn là trắng còn khoản là ưu thô ta để cô sang nhóm mà chúng nó có trong từ đến cả bữa tê có trong từ cho những exchange program có ban thẩm tập trống mà ta có đại cái thang có đang take action này có đặt ra dòng vạt ha nhóm thời từ rồi transcript nhóm thời từ và long IL rồi có nhóm thời từ rồi ai sáng nó đồng bài mà support program nó đồng bài từ hiện là kèm tê mà ta có ban thẩm tập trống hết có link wall mà này ta có bong bong người chào cho mà này ta bộ quát như là ca chở nông ca tại vì nó cao vật tên không ca từ tôi dùng bọn bí sọ thông mấy bọn ta có phòng chặt vô quạt tròn tập lấy tên chào hay mùi thiết cứ quạt tròn ta ở sơ chưa chạy lực hồn ai quạt cất thà ôi nhóm xào ấy á chẳng nhóm mà lại tàu hồ gì chẳng ở phải chạy nạp xế mà lại cho ban nhóm phải chạy mình thế này lại cho bà hà rục có bọn ta ở vậy thì còn cất nó cứ khó hỏi ở ca đã bà hà rục có tự nhiên là cao vật tê ca tròn ở trên program được có chị đi cưới là khảo tế cứ dương ở trong bài thang to tàn nặng quạt khả năng đặt tí được bài cho về vấn đề dân thờ ở tam hà rồi có nó ở ập định trong vài năm trong để phép cư và đây là ô thọ là dân trong thể hiện nơi ở vấn đề là mùi trong những thờ sơ vì hà rồi có nói bán cho bác là cái thời ca ấy hay dùng một bên tâm rồi cả bọc kề hay dân thật chi dân office mặt hiệp tụi bây những cái thà chọc cái đây được có thể lẽ cái đây chẳng hỏi nó có dùng mà này try your best already chẳng hay mới tiếp dân thật chưa chạy lực hôn ai môi đài tôi chạy tôn là đi bệnh club cao tập bóng lắm nhưng còn mình bàn chìa nhạc đài mà này là confident nên không càng gì ấy được có confident nên không đi bệnh đài hay nhóm có tháng đi bệnh nó khoản gì cả chút kia môi vậy còn chỉ trong cái này miền ở vậy chỉ cả đó là ở chủ bị chôn để quạt trong bàn hạt con đào chụp cháy nè ta miền ở gần lưng vậy đặt tầm khan này cứ quạt ánh dầu cả nó quạt màn chơi chỉ bật sao bảo vệ thì còn lòng màn thì vừa bạn cha ở chỉ trong khói đồng vậy quạt từ ban thịt chụp cháy nâng cao lại hạt có thì mỗi nhóm trong là chỉ quạt an này chả bốn vị chọn cô thôi chỉ là không Facebook cả đào là không website cả đào quạt chọn tầm mơ tầm lục thiệp hay quạt chọn tầm mơ tầm title còn tất quạt up to the full information that mean ក្នុង article ទាំងអស់ហ្នឹងឯងអញ្ចឹងចង់ឲ្យគាត់ហ្នឹងស្រឡាញ់ការអានបើន័យថាពេលតែឃើញអីដែលមានប្រយោជន៍គឺចំណាយពេលប្រហែលថា5 នាទីសម្រាប់អានមើល detail ពុកច្រើនតាសួរតាតារ៉ៃក្នុង Facebook ថាគេត្រូវការអីគេខ្លះដើម្បីចប់អាហារូបករណ៍តែតាមពិត
bỏ miễn cứ kinh nghiệm sẽ hai con ông ở tập bọt nâng hai nhung cho hỏi con sớt quát chưa chạy lực hưởng này dân thở mơ tha phụ ở nè bạn hai đạp sinh sách quát miền là các tờ hiện là cả tay quát miền là đại tràng chứ không có ta ở đường nét được nghĩa phụ quát thở chưa chạy lực hưởng này xong và xong một quát chưa chạy lực hưởng này thế chẳng miền là này cái chưa chạy lực quát hay thở xoay độ cả thở chậm độ cả và xong một quát miền cô bồng nón tha quát trong apply à đâu có tờ khéo hết cứ quát thở set goal là hay quát thở bạn ra quát thở mặc calendar lớn thằng này nhóm thở an à tập bọn này thứ ngày nung nhom thở tiếp trong pair mẹ lòng ai all thứ ngày khó nhom thổi chân thở miếng step và lo để chấm mình có thể học cả hai rung có cứ mình men phần từ lơ lạc tới cứ chọn tập từ lơ preparation hay là clear planning như vậy bạn cha ở con cha được không biết thì ở dụng chuẩn bạch chạm sao bạn đã bao giờ được không thấy đi của bạn để chiến trường đó thì bạch chọn ở phần đấy có số mà con nên số chuẩn bị liền bạn អរគុណភារាដែលបានរៀបចំជូននៅនាទីយុវជនប្រចាំសប្តាហ៍ដែលនិយាយអំពីចិនដាសុវិភាចែករំលែកពីកលឹះដើម្បីទទួលបានឱកាសទៅសិក្សានៅក្រៅប្រទេសលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនាទីសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz នឹង តាម រយៈ គេហទំព័រ www.vofm.com ចំណាប់នេះ កម្មវិធី ផ្សាយ ព័ត៌មាន រយៈ ពេល 1 ម៉ោង របស់ វិទ្យុ វយុ បាន ឈាន មក ដល់ ទី បញ្ចប់ ហើយ នាង ខ្ញុំ សូម អរគុណ ចំពោះ ការ តាម ដាន ស្ដាប់ របស់ បងប្អូន តាំង ពី ដើម រហូត មក និង សូម អភ័យ ទោស រាល់ កំហុស ឆ្គង ដែល បាន កើត ឡើង ដោយ ចេតនា នៅ ពេល នេះ នាង ខ្ញុំ ថា ចន្ទី អ្នក ដឹក នាំ កម្មវិធី ផ្សាយ ព័ត៌មាន រួម នឹង សហការី ក្រុម ផ្សាយ ព័ត៌មាន របស់ វិទ្យុ វយុ ទាំង អស់ សូម អរគុណ និង សូម ជម្រាបលា